បាទនេះគឺជាម៉ាស៊ីនកុំព្យូទ័រដែលខ្ញុំបានដំឡើងរួចហើយបាទម៉ាស៊ីនកុំព្យូទ័រ desktop បាទហើយខ្ញុំបានដំឡើងរួចហើយអញ្ចឹងម៉ាស៊ីននេះគឺប្រើ case series model ថ្មីបាទ series model ថ្មីគឺប្រភេទ ITX ហើយស្អាតមែនទែនបាទអូខេអញ្ចឹងសម្រាប់ spec ម៉ាស៊ីនហ្នឹងគឺខ្ញុំនឹងដាក់រ៉ាយរ៉ាប់នៅក្នុង description បាទសូមអរគុណ